ទៅដោយអំណាចនៃតណ្ហានឹងឯងចឹងការសូមតែងតោះចិត្តអ្នកឲ្យការសូមរឿយរឿយនាំបែកមិត្តគឺណាព្រះអង្គប្រោកពិខុនៅក្រុងអាឡវ័យហើយនាំគ្នាធ្វើកុតបៀតបៀនអ្នកស្រុកដោយការសូមចឹងមិនដឹងនៀតមានព្រះអង្គសម្ដែងក្នុងវិជ្ជាដកដែរសូមតាំងពីរបស់របរយកមកធ្វើកត់សូមទាំងមនុស្សសូមទាំងមនុស្សយកមកឲ្យធ្វើទៀតដល់អញ្ចឹងអ្នកស្រុករវល់ឃើញតែវិខទៅរត់ពួនហ្មងចឹងអត់ឲ្យជួបមើលពីចម្ងាយទៅឃើញមេកោក្រហមក្រហមរត់ដែរណារហូតដល់ព្រះមហាកសបៈក៏រត់ក៏គេចព្រះមហាកសបៈបិណ្ឌបាតអត់បានយ៉ាងហាន់សួរវិខោចង្លាយទៅបានដឹងរឿងទូលព្រះរាមានពភាទៅបានព្រះអង្គសម្ដែងពិជាដករំលឹកកាលក្នុងកាលនោះព្រះអង្គជាតបោះបងហើយព្រះអនន្តជាតបោះប្អូនទាំងនាំគ្នាទៅបួសហ្នឹងអញហើយមាននេករាជនឹងចេះតែមកណាគោរពប្រណិប័តតបស់ប្អូននឹងក្នុងរូបកាយជាមនុស្សដល់តែពេលបាយមកគុំលាទៅវិញនិមិត្តទៅជានាគស្រឡាញ់ព្រះតបស់នឹងពេកយកកតុយមកចាប់គាត់ព្រះតបស់នឹងអស់ចិត្តហើយបានទៅហើយព្រះតបស់នឹងដឹងថាមិនមានអន្តរាយអីហើយហ្នឹងប៉ុន្តែវានៅភ័យខ្លាចចឹងឃើញនេតរាជមករុំមកព័ទ្ធអីចឹងទៅភ័យនឹងធ្វើយ៉ាងម៉េចដើម្បីឲ្យរួចពីភ័យហ្នឹងក៏ព្រះតបោះបងនឹងប្រាប់ថាបើមិនចង់ឲ្យនេហ្នឹងមកទៀតឃើញមកលើក្រោយណាសូមរបស់ដែលនេហ្នឹងពេញចិត្តទៅឃើញអ្នកហ្នឹងពេញចិត្តអីជាងគេគឺថាពេលដែលមកហ្នឹងមានកៅមនីដល់អញ្ចឹងបានដឹងរឿងអ្នកករាជមកលើក្រោយសូមកៅមនីណាអ្នកករាជត្រឡប់ទៅវិញបាត់គ្រាន់តែឮសូមកៅមនីខ្ញុំណាទៅវិញហ៎លើក្រោយលោបមកទៀតគ្រាន់តែមកដល់ខ្លោងទ្វារអាស្រមត្រែកសូមបាត់ហ៎ណាអរអាត្មាសូមកាយមនីនឹងមកអ្នករេទៅវិញបាត់លើក្រោយតបោះទៅចាំនៅមាត់ទឹកត្រង់តអ្នករេអើតពីទឹកមកឲ្យកាយមនីអាត្មាហ្នឹងហើយអ្នករេហ្នឹងពោលថាលោកម្ចាស់សូមនៅរបស់ដែលជាទីស្រឡាញ់របស់ខ្ញុំកណាខ្ញុំណាបានបាយបានទឹកបានអ្វីអ្វីដោយអនុភាពនៃកែវមណីនឹងលោកម្ចាស់ណាសូមកែវមណីនឹងដែលជារបស់ដែលជាទីស្រឡាញ់ពេញចិត្តនឹងអញ្ចឹងគឺថាខ្ញុំកណាមិនបានមកគាល់លោកម្ចាស់ទៀតទេហ្នឹងហើយហ្នឹងហើយនេះពោលក្នុងមណីកថាជាដកបាយនឹងទឹកកើត
ដល់ខ្ញុំកណាច្រើនក្រៃពេកព្រោះហេតុនៃកែវមណីនេះខ្ញុំនឹងមិនឲ្យកែវមណីដល់លោកចាស់ទេលោកជាអ្នកសូមហួសហេតុខ្ញុំនឹងមិនមកកាន់អាស្រមរបស់លោកទៀតទេលោកការសូមកែវមណីដែលកើតអំពីថ្មនាំឲ្យខ្ញុំតក់ស្លុតដូចជាមនុស្សកំឡោះដែលមានដៃកាន់ដាវសំលៀងហើយដោយថ្មយ៉ាងមុតហើយបានញ៉ាំងខ្ញុំឲ្យតក់ស្លុតដូចនោះឯងហ្នឹងឃើញតាបោះហ្នឹងដូចអ្នកកាន់អាវុធតម្រង់មួយរយអញ្ចឹងត្រឹមតែមកសូមហ្នឹងស្លុតហ្មងទេខ្ញុំមិនឲ្យកែវមណីនេះដល់លោកទេព្រោះលោកជាអ្នកសូមហួសខែតខ្ញុំនឹងលែងមកកាន់អាស្រមរបស់លោកហើយដល់អញ្ចឹងទៅក្រោយមកតាបោះនឹងនឹកនេះហ្នឹងអញ្ចឹងហ្នឹងហើយដល់តែឈប់មកនឹកអញ្ចឹងទៅឡើងស្គមបានតាបោះពោធិសត្វជាបងហ្នឹងបានទៅលួងលោមពោលថាបុគ្គលដឹងនៅវត្ថុណាថាជាទីស្រឡាញ់របស់គេមិនត្រូវសូមវត្ថុនោះទេសេចក្តីស្អប់រមែងមានព្រោះការសូមជ្រុលពេកដោយស្ដាច់នេះដែលត្រូវព្រាមសូមកៅមនីក៏បានទៅកាន់ទីដែលមើលលែងឃើញគឺថាចាប់គឺឈប់មកជួបតបោះចាប់តាំងពីពេលនោះណាអាហ្នឹងខ្ញុំណាហ្នឹងឯងលើកយកវិជាដកពីនេះពីនោះមកហ្នឹងជារឿងរ៉ាវដែលព្រះពុទ្ធអង្គទ្រង់ប្រពសម្ដែងហើយក៏ប្រមូលយកអត្តន័យសេចក្តីមកបញ្ជាក់នៅក្នុងរឿងដែលសត្វលោកយើងនឹងមិនបានកំណត់ដឹងនៅនាមរូបហ្នឹងចឹងម្ល៉េះហើយវាមានរឿងមិនស្គាល់ប្រមាណដូចជាអ្នកជីកអណ្ដូងចាស់បានមាសបានប្រាក់ហើយនឹងបានកែវមណីហើយនឹងមិនស្កប់ស្កល់ចេះតែជីកទៅរហូតដល់ទៅទម្លាយទីកន្លែងរបស់នេះទៀតតរតែស្លាប់បាត់បង់ជីវិតអស់នៅតែព្រះបរមពោធិសត្វជាណេយឈ្មោះនឹងតែប៉ុណ្្នឹងហើយបានទ្រព្យសម្បត្តិទាំងអស់នឹងមកធ្វើបន់ធ្វើទានទៅតាមយថាកម្មទៅហើយការមិនស្កល់ប្រមាណក្នុងភោជនរបស់ភិក្ខុដែលមានអតីតជាតិជាសត្វសេកហ្នឹងណាឬក៏ដូចជារឿងរ៉ាវប្របាទមន្តធាតតហ្នឹងដែលព្រះអង្គលើកឡើងដើម្បីឲ្យឃើញថាតើយើងត្រូវការប្រាថ្នាអីហ្នឹងណាអ្វីៗទាំងអស់ហ្នឹងអ្នកណាអ្នកបានហើយតាមតែសេចក្តីត្រូវការនឹងរវល់មែនទេណាវល់ខ្វល់ប្រើប្រាស់ពេលវេលាអស់មួយជាតិមួយជាតិហ្នឹងប៉ុន្តែការដែលមិនប្រាថ្នាមានវាសំខាន់ត្រង់កន្លែងហ្នឹងទេតណ្ហខយៈរិតោហោតិសម្មាសម្ពុទ្ធសាវកោទេណាសាវករបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមិនត្រេកអរនៅក្នុងកាមទាំងឡាយសូម្បីតែជាទឹកក៏ប៉ុន្តែមកត្រេកអរនឹងការអស់តណ្ហាព្រោះការអស់តណ្ហាមានឃើញទេគុណចាស់ស្ដាប់ចំណុចត្រង់ដែលថាការដែលមិនចាំបាច់ប្រាថ្នានឹងមាននៅកន្លែងណាមាននៅត្រង់ការសិក្សានាមរូបនេះឯង
នាមរូបនឹងមិនចាំបាច់បានអីមែនមែនអញ្ចឹងណាចឹងអស្ចារ្យមែនជាក់ស្ដែងណាមែនមិនមែនរឿងសម័យសម័យមែនរឿងនៅឯណាទេគឺថានាមរូបមានគ្រប់អង្គគ្រប់គ្នានាមរូបនឹងឯងដែលអត់ត្រូវការអ្វីទាំងអស់ប៉ុន្តែតល់តានាមរូបនឹងឯងប្រកបដល់វិបស្សនាចឹងនឹងឯងបាននាមរូបនឹងជាអារម្មណ៍នៃការអស់តណ្ហាហើយតើយើងសុខចិត្តរវល់ដែលមិនចេះគ្រប់នឹងឬក៏ត្រូវមករកការដែលមិនចាំបាច់ប្រាថ្នាវិញអាហ្នឹងសំណួរដែលមិនចាំបាច់ឆ្លើយទេគឺជាសំណួរដែលសម្រាប់ឲ្យយើងបានយល់ធម៌របស់ព្រះអង្គតើយើងចេះតែប្រព្រឹត្តទៅរកការខ្វល់ការរវល់ឆ្លោះប្រកែកតោះតេងកើតទុកសោកផ្សេងនឹងមិនមានទីបំផុតនឹងឬក៏ត្រូវមករកការដែលមិនប្រាថ្នាវិញការមិនប្រាថ្នាមានត្រេកអរក្នុងការអស់ទៅនៃតណ្ហាត្រេកអរក្នុងការដែលមិនចាំបាច់ប្រាថ្នាហើយការដែលមិនប្រាថ្នានេះគឺជាព្រះនិព្វាននឹងព្រះអតិថាបញ្យលបញ្យលពីតណ្ហកយរតោហោតិនឹងគឺថាការអស់ទៅនៃតណ្ហានឹងគឺវាត្រូវអស់កាលណាបើមកដល់ព្រះនិព្វានតណ្ហានឹងគឺរលត់មកដល់ព្រះនិព្វានហ្នឹងមកដល់យ៉ាងម៉េចគឺដោយអំណាចនៃការអប់រំនៅបញ្ញាកំណត់ដឹកនៅនាមរូបហ្នឹងរហូតដល់ទៅការចេះដឹងនឹងឆ្លងពីនាមរូបលះបង់នៅអារម្មណ៍ដែលជាសង្កតធัวនឹងឯងកម្មយកនៅព្រះនិព្វានដែលមិនមានជារៀបជាធិមរណៈមិនមានការកើតមិនមានការប្រព្រឹត្តទៅមិនមាននិមិត្តមិនមានការប្រមូលមកនៅកម្មមិនមានបដិសន្ធិនឹងជាអារម្មណ៍តណ្ហាក៏អស់នឹងដែលឈ្មោះថាមកដល់ព្រះនិព្វានក៏អស់តណ្ហាតើព្រះនិព្វាននឹងឈ្មោះថាជាការអស់ទៅនៃតណ្ហាអញ្ចឹងគឺថាព្រះនិព្វានដែលមិនមានតណ្ហានឹងឯងបានជាមានការអស់ទៅនៃទុក្ខហើយមិនមែនព្រះនិព្វាននឹងក្នុងលក្ខណៈដតីអីផ្សេងទៀតទេព្រះនិព្វាននឹងគឺនៅក្នុងលក្ខណៈដែលស្ងប់ដែលមិនមានសង្កតធัวនឹងឯងពីព្រោះព្រះនិព្វានជាអារម្មណាធិបតីអារម្មណ៍ដ៏ជាទីគោរពនឹងស្ថិតនៅក្នុងសេចក្តីស្ងប់ជាលក្ខណៈនឹងដោយអំណាចនៃវិបស្សនាដែលបានកំណត់ដឹងនៅនាមរូបនេះឯងមានអ្វីដែលកើតឡើងក្រៅអំពីនាមរូបដែលជាសង្កតធัวនឹងទៀតហើយយើងគិតឆ្ងល់ថាក្រែងលោមានព្រះនិព្វាននៅឯណាមានព្រះនិព្វានណាកើតឡើងឬក៏មានទីតាំងស្ថិតថេរទៀងទាត់នៅឯណាអត់មានទេចឹងអត់មានទេអត់មានព្រះនិព្វានកើតអត់មានព្រះនិព្វានទីតាំងអីនៅណាទេព្រះនិព្វានតល់តែមានបញ្ញាបានឃើញពីការកើតឡើងនៃទុក្ខប្រព្រឹត្តទៅព្រោះអាស្រ័យបច្ច័យនឹងឯងមានតែប៉ុណ្ណឹងគឺទុក្ខហើយនឹងសមុទ័យហ្នឹងឃើញពីការអស់ទៅវិញនៃទុក្ខអាហ្នឹងគឺឃើញព្រះនិព្វានណាឃើញព្រះនិព្វានហ្នឹងគឺឃើញពីការអស់ទៅនៃទុក្ខហ្នឹងមានឃ
ឃើញមានត្រង់ដែលការអស់ទៅនៃទុក្ខនឹងឯងដែលបញ្ញាឃើញព្រះនិព្វានហ្នឹងតាមរយៈនៃវិបស្សនាអត់មែនព្រះនិព្វានហ្នឹងអ្វីទៅទីទេគ្រាន់តែថាកាលដែលមិនទាន់កំណត់ដឹងនៅទុក្ខវានៅជាប់ដោយចក្តីប្រកាន់តែខ្លួនវាត្រូវនឹករកព្រះនិព្វានហ្នឹងផ្សេងពីការអស់ទៅនៃទុក្ខហ្នឹងដើម្បីខ្លួនជាអ្នកបាននៅពេលហ្នឹងហ្នឹងហើយដែលយល់ខុសទៅយល់ច្រឡំទៅក្នុងព្រះនិព្វានហ្នឹងណាដោយអំណាចសកាយតិថិហ្នឹងដែលនាំឲ្យមានការយល់ខុសគ្រប់បែបយ៉ាងទាំងអស់យល់ខុសក្នុងអរិយសច្ចៈធម៌យល់ខុសក្នុងទុក្ខយល់ខុសក្នុងនិព្វានក្នុងនិរោធតែដល់ទៅកំណត់នាមរូបវាត្រូវលះការយល់ខុសហ្នឹងសម្មាទិដ្ឋិចម្រើនឡើងមានស្អីក្រៅទៅពីទុក្ខហ្នឹងហើយបើព្រះនិព្វានមិនមែនជាការអស់ទៅនៃទុក្ខហ្នឹងទេតើជាប្រយោជន៍អីបើព្រះនិព្វានមិនមែនជាការអស់ទៅនៃទុក្ខនឹងទេណាតើព្រះនិព្វានហ្នឹងមានប្រយោជន៍អីហ្នឹងហើយប៉ុន្តែដោយសារយើងសម្គាល់ថាមានយើងជាអ្នកបាននៅព្រះនិព្វានហ្នឹងទោះជាគិតទៅមិនដឹងព្រះនិព្វានហ្នឹងយ៉ាងណាក៏នៅក្នុងគំនិតថាយើងនឹងបានសេចក្តីសុខក្នុងព្រះនិព្វានសម្រាប់ព្រះនិព្វានព្រោះលឺតាអស់តណ្ហាអស់កិលេសអស់ទុក្ខអីអីហ្នឹងវានៅក្នុងសេចក្តីសម្គាល់ថាយើងអ្នកអស់កិលេសអស់តណ្ហាអស់ទុក្ខអ្នកបាននិព្វានហ្នឹងគឺដោយទួតិធិហ្នឹងដែលសាងនិព្វានឡើងគឺជានិព្វានតិធិតិថាធម្មនិព្វានវេទវាមានការយល់ខុសសម្គាល់ទៅក្នុងព្រះនិព្វានថាអញ្ចេះថាអញ្ចោះហ្នឹងណាហ្នឹងហើយមកពីវាចាំបាច់ត្រូវឲ្យខ្លួនឯងបាននៅនិព្វានហ្នឹងតែដល់ទៅកំណត់ដឹកនៅទុក្ខសច្ចទៅវាដកសកាយតិថិមកវាអត់មាននិព្វានដែលចាំបាច់ត្រូវឲ្យខ្លួនយើងបាននិព្វាននោះទេតែក៏គឺជាការអស់ទៅនៃទុក្ខហ្នឹងឯងណាការអស់ទៅនៃទុក្ខហ្នឹងមានដោយអំណាចនៃអរិយមគ្គហ្នឹងឯងជាហេតុបានជាមានទុក្ខនិរោធនឹងអត់អរិយមគ្គទេមានទុក្ខនិរោធនឹងមកពីណានឹងឯងអញ្ចឹងគឺព្រះនិព្វានដែលជាប្រយោជន៍ជាទីបំផុតនៃព្រះមច្ឆរិយធម៌នោះគឺអរិយមគ្គដែលអប់រំទៅក្នុងសិលសមាធិបញ្ញាពីលោកិយៈទៅដល់លោកុត្តរៈនឹងគឺមានព្រះនិព្វានជាបរិយោសាមនឹងគឺដោយអំណាចអរិយមគ្គដែលប្រព្រឹត្តទៅក្នុងការអប់រំសិលសមាធិបញ្ញាឬក៏អប់រំសតិប្បដ្ឋាននឹងឯងដែលអរិយមគ្គនឹងធ្វើឲ្យកិលេសនឹងអស់ទៅដូច្នេះព្រះនិព្វានដែលជាបរមត្ថៈដែលជាប្រយោជន៍នឹងត្រង់ដែលអស់កិលេសនឹងឯងហើយសេចក្តីទុក្ខនឹងក៏វាអស់សមុទ័យវាអស់បច្ច័យការអស់ទៅនៃទុក្ខនឹងឯងទាំងជាទុក្ខនិរោធអរិយសច្ចៈព្រះកិវំបតិបានប្រកាសដល់ភិក្ខុសង្ឃទាំងឡាយថាខ្ញុំកណាបានស្ដាប់ផ្ទាល់ពីព្រះដ៏មានពុទ្ធិព្រះអង្គទ្រង់ប្រកាសសម្ដែងថាបុគ្គលណាឃើញទុក្ខគឺបុគ្គលនោះឃើញសមុទ័យឃើញនិរោធឃើញមគ្គនឹងព្រះកិវំបតិប្រកាសសម្ដែងក្នុងសង្ឃយុត្តនិកាយមហាវីរវៈសច្ចៈសង្ឃយុត្តណាហ្នឹងឯងខាងចុងនៃសច្ចៈសង្ឃយុត្តហ្នឹងព្រះកិវំបតិនៅក្នុងចំណោមអង្គដែលជាសម្លាញ់របស់ព្រះយោហ្នឹងឯង4អង្គដែលទៅ
មុន50អង្គហ្នឹងតែ4អង្គហ្នឹងមានមួយអង្គព្រះនាមគឺវម្បតិណាហ្នឹងហើយហើយជាព្រះរហន្តមានរិទ្ធទេទប់ទឹកទលេសរភូអត់ឲ្យហូរមកទឹកនឹងឡើងដូចភ្នំយ៉ាងឯងចឹងភ្នំទឹកដោយរិទ្ធដើម្បីវិខសាមណេរទាំងឡាយដែលនិមន្តទៅតាមព្រះដែលមានវិភាកក្នុងដែនសាកេតគឺទីសេនាសនៈអត់គ្រប់គ្រាន់អញ្ចឹងលោកត្រូវទៅសឹងនៅតាមណាវាខ្សាច់មាត់ទន្លេសរភូហ្នឹងត្រាប់ទៅយប់ឡើងទឹកជន់មកសាមណេរលោកស្រីយ៉ៃយ៉ៃហើយព្រះដែលមានវិភាកត្រាស់ឲ្យព្រះគេវម្បតិនឹងឯងទប់ទឹកនឹងកុំឲ្យហូរមកទឹកចំនួនធ្លាក់ពីលើចុះមកហ្នឹងព្រះគេវម្បតិទប់ទឹកនឹងបានទាំងហើយក៏ល្បីព្រះនាមលោកហ្នឹងនឹងឯងក្នុងសម័យកាលហ្នឹងតែមកសម័យយើងសប្តាហ៍ថ្ងៃនេះអត់សូវល្បីទេអញ្ចឹងបានមានអ្នកគូរូបព្រះគេវម្បតិហ្នឹងបិទ្ធពភៈហ្នឹងហ្នឹងឯងមកអំពីមិនដើម្បីឈ្មោះដូចព្រះអនន្តព្រះតរិយបុត្រប្រមុខកលៀនព្រះរាហុលព្រះកោនដេញព្រះមហាកស្សបៈអីហ្នឹងណាហ្នឹងហើយប៉ុន្តែសម័យកាលហ្នឹងគឺព្រំណាប្រណមអញ្ជលីវាយបង្គំព្រះកវម្បតិណាហើយព្រះរាមានុភិកក៏ទ្រង់សរសើរព្រះកវម្បតិហើយព្រះកវម្បតិហ្នឹងបានប្រកាសនៅពុទ្ធដីកានឹងក្នុងសច្ចៈសង្យុត្តនឹងបុគ្គលណាឃើញទុក្ខគឺបុគ្គលនឹងឃើញសមុទ្យៈឃើញនិរោធឃើញមគ្គបុគ្គលណាឃើញសមុទ្យៈគឺឃើញទុក្ខឃើញនិរោធឃើញមគ្គបុគ្គលណាឃើញនិរោធគឺឃើញទុក្ខឃើញសមុទ្យៈឃើញមគ្គបុគ្គលណាឃើញមគ្គគឺឃើញទុក្ខឃើញសមុទ្យៈឃើញនិរោធណានេះគឺព្រះរាមានភិកព្រះអង្គទ្រង់ប្រកាសសម្ដែងខ្ញុំបកណាស្ដាប់ចំពោះពុភៈផ្ទាល់ព្រះអស់អំពីព្រះអស់មកបើមិនមានសតិប្បដ្ឋានកំណត់ដឹងនៅនាមរូបជាប្រកដីនឹងទេមិនបានដឹងនៅទុក្ខសច្ចៈទុក្ខញាណังនឹងទុក្ខេញាណังនឹងគឺអត់មានបញ្ញាដែលដឹងទុក្ខនឹងអត់មានមិនអាចដកសកាយតិថិចេញបានគឺមិនអាចដឹងថាព្រះនិព្វានតាមសេចក្តីពិតនឹងយ៉ាងម៉េចទេទាំងវាជារឿងដែលនៅសម្គាល់ថាមានខ្លួនយើងតដែលនឹងក្រណ្ដថាដើម្បីព្រះនិព្វានទៅក៏ធ្វើបន់ប្រទានសាសិលឬក៏ប្រាថ្នានៅព្រះនិព្វាននឹងទៅនឹងឯងហើយបានជាឧបការៈស្ដាប់ពធសិក្សាពធនឹងឯងទាំងអញ្ចឹងក៏ជាប្រយោជន៍សំខាន់ត្រង់ដែលស្ដាប់ពធបាននឹងឯងទីបំផុតបានឃើញនៅព្រះនិព្វានតាមសេចក្តីពិតខុសអំពីនិព្វានតិដ្ឋិដែលខ្លួនឯងយល់ពីមុនមកនោះដែលវាតេតួងនឹងខ្លួនយើងអ្នកបាននិព្វានហ្នឹងណាឬក៏នៅក្នុងការសង្ស័យអីអីហ្នឹងគឺត្រូវអស់ការសង្ស័យហ្នឹងទៅពីព្រោះបានដកសកាយតិដ្ឋិចេញអំពីនាមរូបដែលកំពុងមានកំពុងប្រកាសជាប្រកដីក្នុងខណៈនេះឯងចឹងហ្នឹងឯងឃើញទីតាំងនៃការអស់ទៅនៃតណ្ហាណាមិនងាយទេណាចឹងមិនងាយបានជួបបានប្រទេសបានដឹងទីតាំងនៃការអស់តណ្ហាទេណាមានតែរវល់មានតែខ្វល់ទាំង
ហ្នឹងហើយហើយស្រាប់តែបានមកចេះដឹងថានាមរូបមានរៀងរៀងព្រះអង្គរៀងរៀងខ្លួនស្រាប់ហើយអត់មានលំបាកទៅសូមទៅខ្ចីពីអ្នកដទៃណាទេគ្រប់គ្រាគ្រប់ពេលវេលាហើយនាមរូបហ្នឹងគឺប្រកបលក្ខណៈដែលឲ្យកំណត់ដឹងជាប្រកដីនឹងឯងអត់ត្រូវការអ្វីទាំងអស់មែនមែនអញ្ចឹងណាចឹងគ្រប់គ្រាគ្រប់ពេលវេលាណាហើយឋិតនៅក្នុងវិស័យនៃពុទ្ធបរិស័ទយើងស្រាប់ថ្ងៃអាចកំណត់ដឹងបានណាមិនមែនចេះតែលែមលហាមចេះតែត្រូវការចេះតែប្រាថ្នាចេះតែរស់អីឲ្យខ្លួនឯងមិនមែនចេះតែទៀមទាការរស់នៅអីទៅនោះទេណានាមរូបនេះគឺជាអារម្មណ៍នៃការបញ្ចប់បញ្ហាគ្រប់យ៉ាងការទៀមទាការខ្វាយខ្វល់គ្រប់រឿងទាំងអស់ពីព្រោះវ័យវ័យវាជាភារៈសម្រាប់បញ្ញខណ្ឌនឹងទេតើជារៀបជាធិមរណៈអកសលវិបាកការព្រាត់ប្រាសវ័យវ័យទាំងអស់នឹងប្រព្រឹត្តទៅជាមួយនឹងខណ្ឌនឹងទេតើហ្នឹងឯងកាលណាបើកំណត់បញ្ញខណ្ឌនឹងជាភារៈបានថាត្រូវដាក់ចោលហើយវាមិនមែនរឿងដែលយើងត្រូវទៅដោះស្រាយធ្វើម៉េចកុំឲ្យចាស់ធ្វើម៉េចកុំឲ្យឈឺធ្វើម៉េចកុំឲ្យស្លាប់អានឹងវាលែងជាបញ្ហាដែលត្រូវទៅដោះស្រាយហើយការដោះស្រាយគឺកំណត់នាមរូបតែប៉ុណ្្នឹងទេកាលណាបើកំណត់នាមរូបនឹងច្បាស់ឡើងច្បាស់ឡើងការទៀមទាជីវិតរស់នៅក៏ត្រូវតែថយចុះពីព្រោះសំបីរស់នៅក៏ជានាមរូបមានយើងបានរស់ឯណាដូច្នេះនាមរូបប្រព្រឹត្តទៅដោយជារៀបជាធិមរណៈមិនអាចបេះចេញឲ្យដាច់បានទេមាននាមរូបហើយកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់កុំឲ្យមានវិបាកកម្មមិនបានទេបេះចេញមិនបានទេពីព្រោះវាជាលក្ខណៈប្រចាំសង្ខារធម៌ហ្នឹងហើយនាមរូបហ្នឹងវាមិនបានខ្វល់នឹងខ្លួនឯងចាស់ឈឺស្លាប់អីដែរខ្វល់ដោយអំណាចនៃកិលេសដែលចាប់ប្រកាន់នេះទេតើណាអញ្ចឹងគឺថាបញ្ហាមិនមែនអ្នកដតីធ្វើឲ្យទេគ្រប់រឿងទាំងអស់វាអាស្រ័យនឹងកិលេសរបស់យើងចឹងការកំណត់នាមរូបជាគន្លឹះនៃការដោះស្រាយគ្រប់បញ្ហាទាំងអស់ហើយអត់មានចាំបាច់ពីគ្រោះយោបល់សូមការព្រមព្រៀងអីពីអ្នកដតីទេដូចយើងចរចាបើថាបើតល់ឲ្យសុខចិត្តទាំងអស់គ្នាអីចឹងទៅណាអានឹងបានវាសន្តិភាពហើយគេមិនព្រមវានៅតែច្បាំងគ្នាអីចឹងអានេះអត់ទេអត់មានចាំបាច់ភាគីទី2ទី3អីទេគឺដោយអំណាចនៃបញ្ញារៀងរៀងព្រះអង្គរៀងរៀងខ្លួនសន្តិភាពនៅក្នុងចិត្តសន្តាននឹងឯងព្រោះមានភារៈដាក់ចុះមានភារៈដាក់ចុះហើយមិននៅតែមានបញ្ញខណ្ឌទៀតថាដាក់ចុះនៅភារៈនោះគឺវាកំចាត់បងសេចក្តីប្រកាន់ក្នុងបញ្ញខណ្ឌទេតាវាមិនមែនចេះតែស្លាប់ទៅណានៅរស់ក៏នៅទៅការដែលនៅរស់នេះវានៅបញ្ញខណ្ឌដែលជាអារម្មណ៍នៃសេចក្តីស្ងប់នឹងហើយតាអានឹងដែលដាក់ចុះនៅភារៈហ្នឹងគឺការកំចាត់បងនៅសេចក្តីប្រកាន់នឹងជាឈ្មោះនៃព្រះនិព្វានណាការដាក់ចុះនៅភារៈហ្នឹងគឺការកំចាត់បងនៅឆន្ទរាគៈនឹងឯងការកំចាត់បងនៅឆន្ទរាគៈនឹងឯងជាការរលាស់ចោលនៅបញ្ញខណ្ឌការរលាស់ចោលនៅបញ្ញខណ្ឌនឹងឯងដែលឈ្មោះថានិស្សរណត្ថោជាអត្តនៃព្រះនិព្វានប៉ុណ្ណាអញ្ចឹងមិនមានព្រះនិព្វានអ្វីដតីដែលនឹងថាយើងត្រូវឲ្យបានព្រះនិព្វាននឹងទៅនោះទេព្រះនិព្វានអត់មានចាំបាច់ដែលយើងត្រូវបាននៅព្រះនិព្វាននឹង
ដោយបរមត្ថបើយើងនិយាយជាវោហាហើយនឹងយើងនិយាយឲ្យស្ដាប់គ្នាទៅនៅត្រង់ការរំលត់កិលេសតណ្ហារំលត់ការខ្វាយខ្វល់នឹងដែលឈ្មោះថាយើងបានដល់នៅព្រះនិព្វាននោះក៏ប៉ុន្តែវាអត់មានប៉ះពាល់ដោយគិតថេបកម្មតែខ្លួនយើងអ្នកដល់អ្នកបានអ្នកសម្រេចអីទេណាកាលណាបើកំណត់ដឹងនៅនាមរូបហើយដកសកាយៈទិដ្ឋិហើយវាមានស្អីទៀតដែលចាំបាច់ត្រូវការឲ្យយើងដើម្បីបាននៅអ្វីអ្វីទាំងអស់ហ្នឹងខ្វល់រវល់ទៅសពគ្រប់សពបែបសពកាអីព្រះអរិយបុគ្គលដែលយើងបានឮមកថាបានសម្រេចមគ្គផលរហូតដល់ព្រះអរហន្តអីអីហ្នឹងកាលដែលមិនតន់កំណត់នៅបញ្ញខម្មនឹងវាចិត្តតែយើងគិតថាអ្នកដតីបានសម្រេចអ្នកផលជាព្រះអរិយបុគ្គលយើងអត់តន់បានយើងនៅវត្ថុជនអីចឹងទៅអានឹងវាជាការដែលនៅដោយសកាយតិថិហ្នឹងចេះតែព្រមទទួលសម្គាល់ថាមានយើងអញ្ចឹងទៅតែដល់ទៅបានជួបនឹងវធរំលឹកដាស់តឿនទៅនាមរូបមានគ្រប់អង្គគ្រប់គ្នាទេតើស្ថិតនៅក្នុងឧបនិស្ស័យរៀងរៀងខ្លួនដែលអាចមកកំណត់ដឹកនាមរូបនឹងបានមានចាំបាច់ទៅសូមនាមរូបពីណាណាគ្រប់គ្រាគ្រប់ពេលវេលានឹងសិក្សាសង្កេតពិនិត្យតាមដែលបានស្ដាប់រាប់រយពាន់ដងមកហើយនឹងទៅសង្កេតពិនិត្យទៅឲ្យឃើញលក្ខណៈឲ្យឃើញកិច្ចរបស់នាមរូបនឹងមួយលក្ខណៈមួយលក្ខណៈទៅនឹងបានសบายរីករាយត្រង់ដែលអត់មានយើងនឹងបានចេះបានដឹងធម៌របស់ព្រះអង្គនឹងអាចទទួលមរតកពីព្រះអង្គបានអញ្ចឹងហើយក៏បានដឹងថាកੁੰលឹះនេះចំណុចនេះគឺជាទីពឹងត្រង់ដែលថាមិនចាំបាច់រកអីឲ្យខ្លួនឯងទៀតទេរបស់ក្នុងលោកនេះចិត្តនឹងតលេអីទៅតែមកទៀតណាមិនទៅដណ្ដើមអីពីអ្នកដតីដែលបានទេណាឃើញសណ្ដានព្រះអរិយបុគ្គលដែលអត់មច្ឆរិយៈគឺសេចក្តីកំណាញ់ទេអត់មានអិសាការចំណែនទេហើយនឹងឧបកិលេសផ្សេងផ្សេងទៀតនោះមិនមាននៅក្នុងព្រះសោតាបត្តិនឹងមកពីអីមកពីកំណត់ដឹកនាមរូបនឹងនាមរូបមានគ្រប់អង្គគ្រប់គ្នានឹងណាវាក្រតែពីបានស្ដាប់ពធនឹងតែប៉ុណ្្នឹងឯងទេដល់ទៅបានស្ដាប់ហើយមានចិត្តទន់ភ្លន់ពធនឹងគួរដល់ការណែនាំបានអញ្ចឹងទៅអប់រំបានឲ្យតែពុទ្ធបរិស័ទយើងបានទទួលយកអត្តសេចក្តីនៃវធរហើយដឹងថាអាចអប់រំបាននឹងគឺថាសេចក្តីព្យាយាមប្រព្រឹត្តទៅរៀងរៀងខ្លួនចឹងឯងទាំងហើយអត់មានសច្ចៈធរនឹងមករត់មកគេចមកពួនអីទេទាំងណាឧបនិស្ស័យនៃបញ្ញានឹងបានឃើញពេលណាពេលហ្នឹងការពិតនឹងឯងទាំងសេចក្តីពិតមានស្រាប់ហើយតើមានរឿងអីដែលយើងត្រូវមកទេហន្តេងសវាសតិញរੂអីក្នុងលោកបើវាអត់មានយើងផងហ្នឹងមានតែទ្វារវិថីចិត្តដែលដឹងនៅអារម្មណ៍ហ្នឹងហ្នឹងឯងមានយើងអ្នករស់នៅអីក្រៅពីវិថីចិត្តតាមទ្វារទាំង6មុនទៅណាមកណាញាតិញោមធ្វើអីសិនលក់ញាតិញោមសម្រានលក់ភ្ញាក់មកសិតទៅវិថីចិត្តកើតឡើងប៉ុណ្ណឹងហើយទៅវិថីចិត្តនឹងវាត្រូវការអីដឹងអារម្មណ៍ហើយវារលត់ទៅសោះហ្នឹងហើយនឹងកំណត់បានទៅតើទៅឲ្យទៅបានស្ដាប់អញ្ចឹងរឿយរឿយរលឹកបានព្រោះធัวពិសោតបានណាមានពិតប្រកបណាធัวពិសោតបានមានមែនឥឡូវនឹងស្ដែងស្ដែងអញ្ចឹងមិនមែនសម័យមិនដឹងធัวនឹងនៅឯណាធัว
ក្រំតែសន្និមត់អីទៅណាជាបរមត្ថមានពិតជីវិតរាល់ថ្ងៃហ្នឹងធัวទាំងអស់ហ្នឹងទីតើដែលមាននោះហ្នឹងឯងអញ្ចឹងគឺថាពុទ្ធបរិស័ទយើងបានចេះដឹងធัวរបស់ព្រះអង្គហ្នឹងហើយហ្នឹងហើយមរតកដែលត្រូវទទួលគឺសតិប្បដ្ឋានបរិបត្តិបាននឹងឯងទាំងសូមពុទ្ធបរិស័ទគិតរីជ្រះថ្លាណាទាំងណាប៉ុន្តែក្នុងការសិក្សាពធัวទាំងត្រេកអរក្នុងការមិនប្រាថ្នាវិញណាមិនលំបាកហត់នឿយហើយមិនចេះគ្រប់គ្រាន់មានទុកមានទោសធ្លាក់ចុះកណ្ដបាយភូមិនរកប្រែតអីទៅដាប់ទៅដួលឡែមលហាមមិនបានចេះស្ដាប់ធัวអីទៅទៀតវិញឆ្ងាយណាស់ឥឡូវមានឱកាសល្អក្នុងពេលវេលាយ៉ាងខ្លីខ្លីមែនប៉ុន្តែខ្លឹមសារអាចនឹងកំណត់នាមរូបនឹងបានអស់បញ្ហារឿងអាយុវែងអាយុខ្លីអីហ្នឹងមួយខណៈដែលមានបញ្ញាឃើញការកើតរលត់នៃនាមរូបប្រសើរជាងរស់នៅអស់រួយនៃឆ្នាំដែលអត់មានបញ្ញាឃើញការកើតរលត់នៃនាមរូបវាមិនមែនរឿងយើងទៀមទាពេលវេលាយូរអីទៅទេនឹងឯងគឺជាគុណនៃបញ្ញាដែលប្រព្រឹត្តទៅដោយក្តីជាយាមក្នុងការកំណត់ដឹងខណៈនេះឥឡូវនេះឲ្យតែមិនមែនយើងហើយវាមានយូរយូរនឹងមកធ្វើអីយូរក៏វាមិនមែនយើងដដែលនាមរូបតគ្នាដដែលណាម៉ាឆេជេណូកេហេសសៈបើមិនប្រកាន់ខណ្ឌជាកណ្ដាលនឹងហើយវាមានទៀមទារយូរមកធ្វើអីណាអត់មានទៀមទារយូរអីទេទាំងការដែលកំណត់នៅនាមរូបនឹងហើយប្រសិជ្ជៈសេចក្តីប្រកាន់នឹងឯងទាំងនឹងដែលមិនទៀមទាអ្វីទៀតទាំងអស់ការកំណត់ដឹងនៅនាមរូបនឹងមានប្រយោជន៍មានតម្លៃដល់ក្រៃលែងសំស្របទៅដោយបច្ច័យច្រើនណាស់ទាំងបច្ច័យខាងក្នុងគឺបុណ្យកុសលបនិស័យបារមីយោនិសោមអ្នកសិការៈឧបការៈពីខាងក្រៅគឺយើងបានជួបពធัวក្នុងឱកាសពេលវេលាដ៏ក្រជាទីបំផុតនឹងឯងទាំងណាសំណោះណាស់ពេលបានស្ដាប់ធัวហើយនឹងនិយាយរហូតតាំងពីដើមដល់ចប់តាមបនកលែងខ្លះចឹងនឹងឯងចឹងវាមិនមែនថាមិនបានស្ដាប់តែគាត់នោះណាវារំខានសមាធិអ្នកសំដែងអ្នកស្ដាប់អីអីចឹងទៅទៀតណានឹងឯងហើយវាមិនមែនរំខានតែពេលហ្នឹងអ្នកស្ដាប់20 30អ្នក100អ្នកហ្នឹងវារំខានណាមកក្នុងខ្សែអាត់ទធួអីអីចឹងទៅទៀតអាហ្នឹងសំណោះណោះណាស់ហើយមិនដឹងគេថាទីពឹងអីទេតែនិយាយនឹងនិយាយណាស់ជញ្ជប់ទៅថ្ងៃពេលណាក៏និយាយបានដែរពេលសំដែងធូរនិយាយដែរហ្នឹងឯងវាដូចជាថាមួយម៉ាត់មួយម៉ាត់គាត់នឹងវាថ្លៃណាក៏ប៉ុណ្ណាប៉ុណ្ណីអីទៅប៉ុន្តែតាមពិតដូចសារវាអត់ដឹងណាវាគ្រោះថ្នាក់ត្រឹមតែអត់ដឹងនឹងឯងចឹងណាហ្នឹងឯងមិនដឹងជាត្រូវថាម៉េចទៀតហ្នឹងឯងបើវាអត់ដឹងហើយណាវាដូចតែយើងធ្លាប់អត់ដឹងមកតែអញ្ចឹងដែរហ្នឹងឯងបានជាមិនទាន់មានសិលហ្នឹងបានជាឥឡូវហ្នឹងនៅតែខឹងហ្នឹងណាសិតទៅនៅក្នុងរឿងអត់ដឹងហ្នឹងឯងទៅក៏ប៉ុន្តែការដែលយើងបានដឹងផ្ដើមដោយការកំណត់នាមរូបហ្នឹងនឹងឯងទោះជានៅលោភៈក៏កំណត់លោភៈបាន
ទោះជានៅតោសៈក៏កំណត់តោសៈបានលោភៈតោសៈហ្នឹងក៏មិនចម្រើនទៅខ្លាំងខ្លាដោយសារថាសតិប្បដ្ឋាននឹងឯងជាគ្រឿងរារាំងនៅអកុសលទាំងអស់ហ្នឹងដោយអំណាចកិច្ចរបស់តិប្បដ្ឋាននឹងតែប៉ុណ្្នឹងទេហើយតិប្បដ្ឋានហ្នឹងគឺមានកិច្ចមានទតិរលឹកដឹងការពិតក៏ប៉ុន្តែដោយសារការដឹងនឹងឯងបានជាហាមឃាត់អកុសលផ្សេងផ្សេងអាហ្នឹងបើដូចជាថាកិច្ចនតិដែលយើងកាន់កបិតចិត្តបន្លែចិត្តផ្លែឈើអីអីហ្នឹងប៉ុន្តែវាត្រូវសឹកដងជាធម្មតាតែការដែលចាប់ទៅមិនមែនបំណងឲ្យសឹកដងអីណាចាប់ដើម្បីធ្វើកិច្ចការងារយ៉ាងណាមិញកិច្ចរបស់សតិបញ្ញាហ្នឹងគឺរលឹកដឹងការពិតហើយនឹងកំណត់ការពិតក៏ប៉ុន្តែជាមួយគ្នានឹងការរលឹកដឹងជាមួយនឹងគ្នាកំណត់ហ្នឹងវាត្រូវសឹកអាសវៈកិលេសការដែលនឹងត្រូវលះបង់នៅតណ្ហាហ្នឹងមានដោយសារកិច្ចរបស់សតិបញ្ញាតែកិច្ចរបស់សតិបញ្ញាហ្នឹងមិនមែនជាចេតនាដែលប្រព្រឹត្តទៅដើម្បីលះបង់អកុសលយ៉ាងនេះយ៉ាងនោះហើយធ្វើយ៉ាងនេះយ៉ាងនោះគឺអត់ទេណាមិនមែនដូចជាចេតនាកុសលដែលប្រព្រឹត្តទៅក្នុងទានក្នុងសិលក្នុងសមាធិទេអាហ្នឹងគឺថាវាឈោមមុខជាមួយគ្នានឹងអកុសលទាំងអស់ហ្នឹងក៏ប៉ុន្តែក្រន្តិជាការលះស្លឹកលះមេឃឬក៏គ្របសង្កត់តែប៉ុណ្្នឹងតែដល់ទៅកិច្ចបទធានវិបស្សនាគឺជាកិច្ចរលឹកដឹងសច្ចធម៌ជាការពិតដល់ទៅដឹងការពិតនេះណាមានរឿងអីដែលនឹងត្រូវថាមិនចាំបាច់ដឹងណាបើការពិតនឹងឯងមានជាសច្ចធម៌ក្នុងលោកហើយព្រះអង្គទ្រង់ត្រាស់ដឹងឃើញថាដឹងការពិតគឺជាប្រយោជន៍អ្នកណាក៏ដោយឲ្យតែបានដឹងការពិតគឺមានប្រយោជន៍ត្រង់សតិសម្បជញ្ញៈភ្ញាក់ខ្លួនមិនទទួលភារៈនៃវដ្តសង្សារតទៅទៀតអញ្ចឹងគឺព្រះអង្គសម្ដែងពីសច្ចធម៌នឹងឯងធម្មទេសនាប្រកាសសភាវៈលក្ខណៈអ្នកស្ដាប់នឹងសិក្សាការពិតបែរទៅជាកំចាត់បងអវិជ្ជាហើយកិលេសនានាតណ្ហាបាទានអភិសង្ខាក៏អស់ទៅជាមួយគ្នានឹងអវិជ្ជាដែលរលត់ទៅនឹងឯងទាំងនឹងគឺបញ្ចប់វដ្តសង្សារបញ្ចប់ភារកិច្ចបញ្ចប់ការរវល់ដោយសារតែបានដឹងនៅនាមរូបនឹងតាមសេចក្តីពិតនឹងឯងតណ្ហខយៈរតោហោតេសមាសម្ពុទ្ធសាវកោទាំងសូមអនុមោទនីนะตุกขปัตตาจะเนนตุงคาเทยาปันตาจะเนปเยียสาวกามปันตาจะนิสาวกาหอมต่อสามเปเปปานินาวนะต้องไฟเรียกจะกระซ่อต้องทำได้จังนะ